High school? It may be hard. It may be irritating. And sometimes, it's really annoying. But admit it, you're going to miss it when it's in. You're gonna miss this. You're going to miss all these memories that we made. And if you look back, you're going to wish that those days hadn't gone by so fast. ជួបណាតែមិនបែកទេប៉ុន្តែការជួបមួយនេះវានឹងដិតជាប់ក្នុងចិត្តខ្ញុំជានិច្ចថ្នាក់រៀនមួយដែលធ្លាប់តែលើសម្ដីអ្នកទាំងអស់គ្នាធ្លាប់តែមានវត្តមានអ្នកទាំងអស់គ្នាប្រែទៅជាស្ងាត់សូន្យហើយខ្ញុំក៏លែងបានលើសម្ដីទាំងនោះជារៀងរាល់ថ្ងៃតទៅទៀតដែរយើងមានការឆ្លោះប្រកែកគ្នាប៉ុន្តែការអត់អោនគ្នាទៅវិញទៅមកវាតែតែមានចំណុចពីព្រោះយើងជាមិត្តភក្តិនឹងគ្នាជីវិតយើងគ្រប់គ្រប់គ្នាបន្តដំណើរទៅមុខទៀតយើងនៅតែចងចាំនូវរាល់អនុស្សាវរីយ៍ដែលយើងមាននិងពេលវេលាដែលយើងធ្លាប់តែនៅជាមួយគ្នាទោះបីជាយើងមិនអាចនៅក្បែរគ្នាបានដូចពីមុនក៏ដោយគឺយើងនៅតែជាមិត្តភក្តិល្អនឹងគ្នាជារៀងរហូតពេលវេលាក៏ជាដើរលឿនណាស់នៅសល់តែប្រហែលថ្ងៃទៀតយើងនឹងបែកគ្នាហើយត្រឹមតែមួយពព្រិចភ្នែកអ្វីៗគ្រប់យ៉ាងនឹងប្រែប្រួលប៉ុន្តែអ្វីដែលនៅស្ថិតស្ថេរគឺមិត្តភាពរបស់ពួកយើងបើទោះបីក្តីសម័យរបស់ពួកយើងខុសគ្នាក៏ប៉ុន្មានប៉ុន្តែពួកយើងសង្ឃឹមថាមិត្តភាពរបស់ពួកយើងនៅតែដដែល